ជំរាបសួរប្រិយមិត្តទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅពេលនេះសូមអញ្ជើញទស្សនាការផ្សាយព័ត៌មានរបស់កងរាជអាវុធហត្ថដូចតទៅអៅដំនីរំសនីសៃសុខាអញ្ជើញចុះត្រួតពិនិត្យមើលភូមិសាស្ត្រជាក់ស្ដែងសម្រាប់រូបវិធីទិវាចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតបន្ទាប់ពីប្រជុំពិនិត្យផែនការការពារសន្តិសុខជូនសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលនឹងត្រូវអញ្ជើញទៅប្រពៃពិធីទិវាចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពត20មិថុនាឆ្នាំ1977ព្រឹកថ្ងៃទី13ខែមិថុនាឆ្នាំ2017អាយដមនាយរំសនីសៃសុខាអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរភូមិន្ទមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសនិងជាប្រធានអនុគណៈកម្មការសន្តិសុខសម្ដាប់ធ្នាប់សាធារណៈរួមជាមួយមន្ត្រីមានសមត្ថកិច្ចរបស់អង្គភាពស្ថាប័នពាក់ព័ន្ធបានអញ្ជើញទៅពិនិត្យមើលទីតាំងភូមិសាស្ត្រផ្ទាល់សម្រាប់រូបវិធីដែលស្ថិតនៅក្នុងភូមិកោះថ្មឃុំទន្លួងស្រុកមេមត់ខេត្តត្បូងឃ្មុំដើម្បីធ្វើការកែសម្រួលផែនការការពារសន្តិសុខសូមបញ្ជាក់ថាកាលពីថ្ងៃទី9ខែមិថុនាឆ្នាំ2017ក្រសួងការពារជាតិបានប្រពៃទិវាចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតក្រោមអធិបតីភាពឧបនាយករដ្ឋមន្ត្រីទីបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិនិងជាប្រធានគណៈកម្មការរៀបចំទិវាចងចាំដំណើរឆ្ពោះទៅរកការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតក្នុងការពិនិត្យភូមិសាស្ត្រនេះនាយឧត្តមសេនីយ៍សៃសុខាបានពិនិត្យមើលជំនាញវិស្វកម្មអគ្គបញ្ជាការដ្ឋានដែលកំពុងឈូសឆាយផ្លូវចូលចំណតរថយន្តរបស់ប្រតិភូទីតាំងចំណតយន្តហោះទីធ្លាសាលាបឋមសិក្សាកោះថ្មផ្លូវតាមក្រវ៉ាត់ព្រំដែននិងពិនិត្យភូមិសាស្ត្រលើទឹកដីរបស់ភាគីវៀតណាមក្នុងនោះដែរនាយឧត្តមសេនីយ៍ក៏បានជំរុញឲ្យគ្រប់អង្គភាពស្ថាប័នពាក់ព័ន្ធត្រូវម្ចាស់ការទទួលខុសត្រូវខ្ពស់តាមផែនការការពារសន្តិសុខសម្ដាប់ធ្នាប់ជូនសម្ដេចតេជោដែលជាមគ្គទេសដឹកនាំចាក់ចេញពីប្រទេសកាលពី40ឆ្នាំមុនដោយផ្ដើមចេញពីភូមិកោះថ្មឃុំទន្លួងស្រុកមេមត់ខេត្តត្បូងឃ្មុំថ្ងៃទី20ខែមិថុនាឆ្នាំ1977ទៅកសាងកម្លាំងនៅលើទឹកដីប្រទេសវៀតណាមដើម្បីសង្គ្រោះអាយុជីវិតប្រជាជនកម្ពុជានិងប្រទេសជាតិចេញពីរបបប្រល័យពូជសាសន៍ប៉ុលពតនិងទទួលបានជ័យជំនះនៅថ្ងៃទី7ខែមករាឆ្នាំ1979ដោយកងទ័ពរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាក្រោមកិច្ចសហការជាមួយកងទ័ពវៀតណាមការផ្ដួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតនេះបាននាំមកនូវការបង្រួបបង្រួមជាតិសន្តិភាពនិងការអភិវឌ្ឍដូចសពថ្ងៃនេះក្រោមបន្ទាត់នយោបាយឈ្នះឈ្នះរបស់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនព័ត៌មានកងរាជអាវុធហត្ថដែលប្រិមត្តទូទស្សនិកជនទើបតែបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណ។